អត្រាការជិះរើបុគ្គលិកដោយខាងក្រោមមានត្រូវការជិះរើផ្នែកខាងអនាម័យជាច្រើនអ្នកផ្នែកខាងសន្តិសុខក៏ជាច្រើនអ្នកហើយផ្នែកទី3គឺជិះរើកម្មករអ្នកមានបទពិសោធន៍ក៏បានអ្នកគ្មានបទពិសោធន៍ក៏បានក៏អាចដាក់ពាក្យបានហើយសម្រាប់ប្រាក់ខែគឺបើកបានចាប់ពី200ដុល្លារឡើងទៅតែលក្ខខណ្ឌដែលក្រុមហ៊ុន មានតម្រូវដូចជាទី1ត្រូវមានប្រវត្តិរោងសង្ខេបទី2ត្រូវមានរូបថតបួនប៉ុនប្រាំមួយទី3ត្រូវមានសៀវភៅគ្រួសារទី4ត្រូវមានសម្បត្តិកំណើតទី5មានកាតច្បាប់សាងអត្តសញ្ញាណប័ណ្ណឬក៏លិខិតពាក់ព័ន្ធទាត់ទួតផងដែរហើយសម្រាប់ទីតាំងរបស់រោងចក្រគឺនៅភូមិកប់ត្រូវតូចសង្កាត់ កូកកាខណ្ឌប្រេកនៅរាជធានីភ្នំពេញគឺនៅជិតនឹងអ៊ីអនពីសម្រាប់ឱកាសការងារនេះគឺមិនទាមទារបទពិសោធន៍ទេហើយរោងចក្រកំពុងតែជ្រើសរើសជិតពេញដែរហើយកម្រិតវប្បធម៌គឺយើងអត់ទាមទារខ្ពស់ដែរគឺយើងចាប់ពីអាចរៀនថ្នាក់ទី6រហូតដល់ថ្នាក់ទី12ហើយការងារប្រភេទជាការងាររោងចក្រ ហើយពុកម៉ែបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទបើសិនជាចង់នឹងព័ត៌មានលម្អិតថែមលេខ 096 8830 51 ឬក៏ពុកម៉ែបងប្អូនអាចផ្ញើ CV បានតាមរយៈលេខ Telegram 096 8830 51 បញ្ជាក់ពុកម៉ែបងប្អូនប្រញាប់ឡើងចំនួនមនុស្សយើងកំពុងតែជឿរើសចិត្តពេញដែរហើយអញ្ចឹង complete ណា អាចទំនាក់ទំនងបានកាន់តែឆាប់និងទទួលបានឱកាសការងារកាន់តែឆាប់អញ្ចឹងគណៈពេលនេះអាចមានសូមអរគុណសូមគោរពលា